ក្រសួងអប់រំយុវជននិងកីឡាណែនាំឲ្យសាលារៀនរៀបចំការប្រឡងឆមាសទី2មុនបញ្ចប់ឆ្នាំសិក្សា 2020-2021 ដោយឆ្នាំសិក្សា 2020-2021 បិទបញ្ចប់ត្រឹមថ្ងៃទី18ខែធ្នូឆ្នាំ2021នេះបើតាមសេចក្តីជូនដំណឹងស្តីពីការបិទបញ្ចប់ឆ្នាំសិក្សាឆ្នាំ2020ឆ្នាំ2021របស់ក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021យោងតាមសេចក្តីជូនដំណឹងក្រសួងបានបញ្ជាក់ថាគណៈគ្រប់គ្រងគ្រឹះស្ថានសិក្សាលោកគ្រូអ្នកគ្រូត្រូវចាប់ផ្ដើមយុទ្ធនាការនៃការចុះឈ្មោះចូលរៀនសម្រាប់កុមារដែលមានអាយុ6ឆ្នាំឬ70ខែយ៉ាងតិញគិតត្រឹមថ្ងៃទី10ខែមករាឆ្នាំ2022និងកុមារដែលបានបោះបង់ចោលការសិក្សាដោយសារតែផលប៉ះពាល់នៃជំងឺ COVID-19 ចាប់ពីថ្ងៃជូនដំណឹងនេះតទៅក្រុមការសហការនិងគាំទ្រពីគណៈកម្មការត្រួតត្រងគ្រប់គ្រងគ្រឹះស្ថានសិក្សាអាជ្ញាធរដែនដីសហគមន៍មាតាបិតាអ្នកអាណាព្យាបាលសិស្សក្រៅពីនេះគណៈគ្រប់គ្រងសាលាត្រូវទទួលបន្ទុកថ្នាក់ត្រូវរៀបចំបញ្ជីឈ្មោះសិស្សឡើងថ្នាក់ត្រួតថ្នាក់បោះបង់ការសិក្សាសិស្សផ្ទេរចូលសម្រាប់ឆ្នាំសិក្សាថ្មីចាប់ពីថ្ងៃទី13ខែធ្នូតទៅក្រោមការសហការនិងគាំទ្រពីគណៈកម្មការត្រួតត្រងគ្រប់គ្រងគ្រឹះស្ថានសិក្សាអាជ្ញាធរដែនដីសហគមន៍មាតាបិតាអាណាព្យាបាលសិស្សគណៈគ្រប់គ្រងសាលាគ្រូបន្ទុកថ្នាក់ត្រូវរៀបចំបញ្ជីឈ្មោះសិស្សឡើងថ្នាក់ត្រួតថ្នាក់បោះបង់ការសិក្សាសិស្សផ្ទេរចូលសម្រាប់ឆ្នាំសិក្សាថ្មីចាប់ពីថ្ងៃទី13ខែធ្នូតទៅ